ម៉េចចាប់ដាក់ពីម្ដងដែរនេះនេះកុំប្រែមកទៅពួកយើងជីកគោយកដល់បាញ់សត្វអីនេះណាប៉ាជិះល្ងងណាមិនថាល្ងងចាប់បើល្ងងមែនណាគេជីកគោយករហូតដល់បាញ់អ្ហ៎នៅយាយច្រើនទៀតតិចលេងជូនទៅវិញទៅយកឆ្នាំថារឿងឬប្រុសទេចង់ដឹងទៅអីពាក់ព័ន្ធនឹងខ្ញុំនិយាយច្បាស់អើចង់ដឹងអេគេប្រាប់ថាឲ្យច្បាស់ថាជូននាងទៅភ្នំពេញណាយកឆ្នាំកុំឲ្យហួរទៅកន្លែងផ្សេងហើយហួរទៅណាផ្ទះសំណាក់ហ្នឹងឯងនេះនេះមិនជាគូនយាយស្អីមួយលោកទៀតទេអើយឆ្លើយមនុស្សប្រុសអីមាត់ដាច់គិតតែរឿងនេះ